Prigozhin មិននៅលើទឹកដី Belarus ទេគឺនៅរុស្ស៊ីនេះជាការបញ្ជាក់របស់លោក Lukashenko ឃើញច្បាស់ឈ្មោះឆ្ងាញ់កម្រិតពិភពលោក Gansberg a real German premium beer ប្រធានាធិបតី Belarus លោក Alexander Lukashenko បានប្រកាសថាមេក្រុមទាហានស៊ីឈ្នួលរបស់រុស្ស៊ីគឺលោក Yevgeny Prigozhin ត្រឡប់ទៅរុស្ស៊ីវិញហើយបើទោះបីជាមានដំណោះស្រាយដល់ប្រញាប់ប្រញាប់មួយបានធ្វើឡើងជាមួយនឹងវិមានក្រំឡាំងនិងមេទាហានស៊ីឈ្នួលនេះដែលអនុញ្ញាតឲ្យមានការទម្លាក់ចោលបាត់ចោលហើយឲ្យបរោះនេះនិរទេសខ្លួនទៅរស់នៅ Belarusមេដឹកនាំផ្ដាច់ការ Belarus បានមានប្រសាសន៍នៅថ្ងៃទី27មិថុនាឲ្យដឹងថា Prigozhin ត្រូវបានពំនាំមកកាន់ទឹកដីរបស់លោកដែលជាផ្នែកមួយនៃកិច្ចព្រមព្រៀងបញ្ចប់នៅអំពើបាបោយោធារបស់ Prigozhin ប្រឆាំងជាមួយនឹងក្រុមថ្នាក់ដឹកនាំនៃក្រសួងការពារជាតិរបស់រុស្ស៊ីក្នុងខណៈដែលពេលនោះគឺក្រុមយោធាបានកាន់កាប់ទីក្រុងមួយនៃភាគខាងត្បូងនៃរុស្ស៊ីគឺ Rostov ហើយបានគម្រាមកំហែងដោយបើកចលនាមួយដែលពួកគេប្រកាសថាជាចលនាយុទ្ធធរពូទៅកាន់ក្រុងមូស្គូក៏តែរយទៅរីកានថាលូកាសិនកូនៅថ្ងៃប្រហោះទី6កក្កដានេះបែរជានិយាយថាក្នុងខណៈនេះ Prigozhin គឺលោកនៅ St Petersburg មិនមែននៅលើទឹកដីនៃ Belarus នោះទេវាកើតមានការគួរឲ្យភ្ញាក់ផ្អើលនៅពេលដែលលោកបានធ្វើដំណើររយៈពេលតែមួយសប្តាហ៍ប៉ុណ្ណោះនៅលើទឹកដី Belarus ហើយត្រឡប់មកកាន់ Petersburg វិញដែលជាតំបន់ដ៏សំខាន់មួយរបស់រុស្ស៊ីមានសក្តីរីកាដែលយូស្វិកទទួលបានបានឲ្យដឹងថាមេដឹកនាំមួយនេះត្រូវបានគេរីកាថាពិតជាបានឃើញវត្តមាននៅលើទឹកដី Petersburg មែនហើយក្រុងមូស្គូទៀតផងគឺក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះលោកបានចរចាជាមួយនឹងអាញាធរឲ្យរំលាយនៅអត្ថប្រយោជន៍ពាណិជ្ជកម្មនៅលើទឹកដីរុស្ស៊ីហើយប្រគល់នូវទ្រព្យសម្បត្តិរបស់លោកវិញគឺចំនួនដល់ទៅ100លានដុល្លារនិងមាសរាប់សិបគីឡូបន្ទាប់ពីមានការដែលគេលើកឡើងថាទ្រព្យសម្បត្តិរបស់លោកត្រូវបានចាប់បង្កកការកសម្គាល់របស់ Lukashenko បង្កឲ្យមានបញ្ហាមួយសម្រាប់លោក Vladimir Putin និងមេដឹកនាំរបស់រុស្ស៊ីដែលបានឲ្យដឹងថាក្រុម Wagner Group បានបោះបង់នូវឆន្ទៈរបស់ពួកគេប្រឆាំងជាមួយនឹងថ្នាក់ដឹកនាំយោធានៃប្រទេសវេកណឺគ្រុបយ៉ាងណាមិញបាននិយាយថាពួកគេត្រូវបានផ្ដល់ជំរើសឲ្យមួយគឺការរំសាយនៅសភាវុធរបស់ពួកគេទទួលយកនៅកិច្ចព្រមព្រៀងជាមួយនឹងខាងក្រសួងការពារជាតិដោយឲ្យ Prigozhin ទៅនៅ Belarus Lukashenko និយាយនៅថ្ងៃប្រហ័សថាសំណើរបស់លោកជាមួយនឹងក្រុមវេកណឺគ្រុបនៅតែដដែលទេលោកមិនបញ្ជាក់បន្ថែមថាមានន័យដូចម្ដេចឡើយក៏ប៉ុន្តែគេយល់ឃើញថាមានន័យថាលោក Prigozhin គឺនឹងនៅតែមានសិទ្ធិនៅក្នុងការធ្វើដំណើរមកកាន់ Belarus និងទទួលបានជំរកភៀសខ្លួននយោបាយនៅទីនោះយ៉ាងណាមិញរូបភាពការរណបថ្មីៗបានបង្ហាញឲ្យឃើញជំរំមួយដែលត្រូវបានស្ថាបនាថ្មីថ្មោងបំផុតនៅលើទឹកដី Belarus ចេញពីជំរំដែលមិនធ្លាប់ប្រើប្រាស់ពីមុនមកដែលគេសង្ស័យថាជាលំនៅរបស់ក្រុមទាហានស៊ីឈ្នួល Wagner រាប់ពាន់នាក់មន្ត្រី NATO បានប្រាប់ទៅកាន់សារព័ត៌មាន Newsweek ឲ្យដឹងអំពីការមកដល់នៃយោធាអាចបង្កឲ្យមានការគម្រាមកំហែងជាខ្លាំងមកកាន់តំបន់ភាគខាងកើតនៃទឹកដីសម្ព័ន្ធមិត្តនៃអឺរ៉ុបខាងកើតនោះតែម្ដងក្រុមទាហានស៊ីឈ្នួលត្រូវបានគេរាយការណ៍ថាមានសកម្មភាពយ៉ាងសកម្មខ្លាំងណាស់នៅក្នុងទឹកដីរុស្ស៊ីយ៉ាងណាមិញមន្ត្រីបញ្ចកោណបាននិយាយថាយន្តហោះរបស់ពួកគេនៅតែមានវត្តមាននៅសមរភូមិអ៊ុយក្រែនអរិយាពេលប្រមាណថ្ងៃនៃភាពស្ងប់ស្ងាត់មានវីដេអូថតទុកមួយរបស់ Prigozhin បានលេចផុសឡើងនៅក្នុងសប្តាហ៍នេះដែលលោកនិយាយថាសន្យាជាមួយនឹងក្រុមអ្នកគាំទ្រលោកពីមុននិងនៅតែបន្តគាំទ្រលោកឲ្យដឹងថាជ័យជំនះនឹងមានកើតឡើងក្នុងពេលឆាប់ៗនាពេលអនាគតនេះលោកបានមានប្រសាសន៍ថាខ្ញុំចង់ឲ្យអ្នកយល់អំពីក្បួនយុទ្ធធររបស់យើងមានគោលដៅនៅក្នុងការកម្ចាត់ជនក្បត់ហើយធ្វើចលនាសង្គមរបស់យើងខ្ញុំគិតថាយើងបានសម្រេចរឿងជាច្រើនរួចទៅហើយថ្ងៃនេះតទៅមុខទៀតយើងត្រូវការការគ្រប់គ្រងរបស់អ្នកអរគុណចំពោះការគ្រប់គ្រងនេះមែនទែនលោកក៏បាននិយាយផងដែរថាមានទាហានជាច្រើនដែលមានស្មារតីនៃការគ្រប់គ្រងយុទ្ធធររបស់លោកពាក់ព័ន្ធជាមួយនឹង Prigozhin มันមានវត្តមាននៅលើទឹកដី Belarus មានការបញ្ចេញមតិមួយចេញពីអ្នកនយោបាយគ្រប់គ្រងវិជាធិបតេយ្យនិរទេសខ្លួនចេញពីទឹកដី Belarus ឯណោះវិញត្រង់ទឹកដី Belarus នេះមានការដឹកនាំដោយលោក Lukashenko តាំងពីឆ្នាំ1994មកម្ល៉េះហើយត្រូវបានគេដឹងថាបរិសនេះបន្តកាន់អំណាចចាក់ច្រេះហើយអាចទប់បលាំងរបស់លោកបានទោះមាននៅបាតកម្មច្រើនលើកយ៉ាងណាក៏ដោយក្តីអ្នកនយោបាយនិរទេសនោះបានប្រាប់ដោយអនាមិកថាប្រទេសមួយនេះមិនមែនជាឋានសុខសวัสดิភាពសម្រាប់កងទ័ពនោះទេវាគឺជាកន្លែងនៃការប្រឈមរបស់វិមានក្រំឡាំងនិងក្រុមអ្នកគ្រប់គ្រងប្រជាធិបតេយ្យ
ស្ត្រីម្នាក់ឈ្មោះថាហ្វ្រណាក់វាកូកាដែលជាសកម្មជនប្រឆាំងមួយរូបបាននិយាយនៅក្នុងសប្តាហ៍នេះថាមហិច្ឆតារបស់ព្រីគូស៊ីនគឺនឹងនាំរុកលោកឲ្យទៅត្រឡប់ទៅកាន់រុស្ស៊ីពីមុនមកហើយប្រមានវត្តមានរបស់ក្រុម Wagner នៅក្នុងប្រទេសឲ្យដឹងអំពីភាពតានតឹងនៃការបង្កើតសន្តិសុខយោធារបស់ Lukashenko វាដូចម្តេចប្រធានាធិបតីបាននិយាយថាលោកមិនទទួលយកនៅហានិភ័យនៃការរៀបចំទុកដាក់ Wagner Group លើទឹកដី Belarus នោះទេមេដឹកនាំផ្នែកការរុកនេះក៏បាននិយាយអំពីផែនការដែលលោកនឹងពិភាក្សាអំពីអនាគតរបស់ក្រុម Wagner នេះក្នុងជំនួបដែលលោកថានឹងមានជាមួយនឹងលោក Putin នាពេលឆាប់ៗនេះលោកមានប្រសាសន៍ឲ្យដឹងថាតើ Wagner Group នឹងនៅក្នុងទឹកដី Belarus ឬអត់ប៉ុន្មានគឺយើងនឹងដឹងនាពេលអនាគតព្រីគូស៊ីនបច្ចុប្បន្នអាយុ62ឆ្នាំគឺជាបុរសម្នាក់ដែលត្រូវបានគេដឹងថាងើបប្រឆាំងមុនគេនឹងការដឹកនាំរបស់ថ្នាក់ដឹកនាំក្រសួងការពារជាតិរបស់រុស្ស៊ីនៅក្នុងសតវត្សរ៍ទំនើបនេះពាក់ព័ន្ធជាមួយនឹងប្រសាសន៍លើកឡើងរបស់ Lukashenko អំពីព្រីគូស៊ីនមិននៅលើបេឡារុសនៅទឹកដីរុស្ស៊ីទេអ្នកនាំពាក្យរបស់លោក Putin Dmitry Paskov បានប្រាប់អ្នកសារព័ត៌មានឲ្យដឹងថាកើតវាមានក្រុមឡើងមិនតាមដានចលនារបស់ព្រីគូស៊ីននោះទេយើងមិនមានចំណូលចិត្តហើយយើងក៏មិនគិតអំពីសមត្ថភាពរបស់ពួកគេដែលត្រូវធ្វើឲ្យយើងតាមដានដែរតែលោកបាននិយាយថាចំពោះកិច្ចព្រមព្រៀងដែលមានបាកការបង្ការរួចទៅហើយគឺនៅតែមានជាធរមានអ្នកវិភាគរបស់សហរដ្ឋអាមេរិកនៃក្រមសិក្សាអំពីសង្គ្រាមបាននិយាយថាផលតាមមួយចំនួនដែលពួកគេទទួលបានបង្ហាញអំពីតួលេខជន់ខ្ពស់នៃរបបដឹកនាំរបស់ប្រធានាធិបតីមានការភ័យខ្លាចចំពោះអំពើបះបោរនានាក្នុងទម្រង់ដែលគេបានមើលឃើញថាវាភ្ញាក់ឡើងនៃការបះបោរចេញពីក្រមទាហានស៊ីឈ្នួរយេកានីព្រីគូស៊ីនដោយមើលឃើញអំពីការបណ្ដុះបណ្ដាលថ្មីៗនេះសុទ្ធសឹងតែបង្ហាញថាវិមានក្រំឡាំងមានការប៉ុនប៉ងពង្រឹងសមត្ថភាពសន្តិសុខរបស់ពួកគេនៅក្រុងមូស្គូការពាររបបប្រឆាំងជាមួយនឹងការគំរាមកំហែងនាពេលអនាគតហើយប្រធានចារកម្មរបស់អ៊ុយក្រែនក៏បាននិយាយផងដែរថារុស្ស៊ីស្ថិតនៅក្នុងមជ្ឈមនៃសង្គ្រាមស៊ីវិលមួយដោយសារតែសង្គមរបស់រុស្ស៊ីនៅក្នុងពេលនេះហើយចេញជាពីស្ថានភាពគេបានមើលឃើញហើយយើងអាចនិយាយវាបានវាស្ថិតនៅក្នុងមាត់ជ្រោះនៃសង្គ្រាមស៊ីវិលចំនួនផ្ទៃក្នុងវានឹងកាន់តែតានតឹងតោះក្រុមកំពង់ត្រាមានគ្រឿងសម្បត្តិឆ្នះរង្វាន់ជារថយន្តថ្មីបុនខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្នះរង្វាន់លុយដុល្លារសុទ្ធនិងស្រាបៀរគ្រឿងសម្បត្តិជាច្រើនរង្វាន់ទៀត Gansberg a real German premium beer ពិសារដោយការទទួលខុសត្រូវLet me tell you the story. Gansberg, a real German premium beer. ពិសារដោយការទទួលខុសត្រូវ